តែអ្នកទាំងអស់គ្នានឹងកត់ថាទំនប់រាល់ថ្ងៃដែលអ្នកធ្វើនោះមិនអ្នកបាត់បង់នៅនេះទេអេតោះមកដឹងពីទំនប់ដែលគួរជាវិញទាំងអស់គ្នាបានមិនចង់បាត់បង់នៅនេះទេអេទំនប់ទី1ដែលធ្វើឲ្យបាត់បង់ទេអេនេះគឺការខ្ជិះខ្ជិលពេលវេលាការខ្ជិះខ្ជិលពេលវេលានឹងមានន័យថាជាការលេង Facebook ការលេង TikTok លេងបណ្ដាញសង្គមផ្សេងផ្សេងដែលធ្វើឲ្យដែលមិនផ្ដល់ជាផលប្រយោជន៍ដល់យើងខ្លួនឯងទំនប់ទី2ដែលធ្វើឲ្យអ្នកទាំងអស់គ្នាបាត់បង់ទេអេនោះគឺការរៀនហើយទុកចោលឬជាការរៀនហើយមិនចូលត្រាអនុវត្តដែលជាកត្តាធ្វើឲ្យអ្នកទាំងអស់គ្នាភ្លេចរូបមន្តឬក៏របៀបនៃការធ្វើលំហាត់នោះទំនប់ទី3ដែលធ្វើឲ្យអ្នកទាំងអស់គ្នាបាត់បង់ទេអេនោះគឺជាការមិនមានទូរស័ព្ទជាយានឬក្នុងការសិក្សារៀនសូត្រឬក៏ជាការស្រាវជ្រាវលំហាត់ថ្មីថ្មីនៅតាមប្រព័ន្ធនៅតាមបណ្ដាញសង្គម Facebook ដូចជានៅក្នុង YouTube ឬក៏តាមបណ្ដាញសង្គម Facebook ដែលលោកគ្រូអ្នកគ្រូគាត់បានផ្សព្វផ្សាយសារនៅពេលដែលចិត្តប្រឡងបានដឹកឈានចូលមកដល់ជាចុងក្រោយបងមានពាក្យមួយទៀតប្រាំផ្ញើទៅដល់បងប្អូនទាំងអស់ទៀតថាសមត្ថភាពទៅតែធំជាងបញ្ហាទើបសេចក្តីប្រាថ្នាខ្លាចជាការពិតចំណែកឯការរៀនហើយមិនយកទៅរំលឹកអង្គវិញគឺស្មើនឹងផ្លិចហើយណា